นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะมัทโธรัตนตยัสสะวันเตมิตุพระบังคมขญมพระกรุณาสมนมัสการกราบถวายบังคมอตุได้จมปูกคนในพระรัตนตรัยตั้งใบคือพระพุทธรัตนะมวยพระธรรมรัตนะมวยนั่งพระสังฆรัตนะมวยได้ศึกได้กรบกอดใครนั่งจะทลาดใครเลยนั่งสมนมัสการกราบถวายบังคมจมปูสำนักพระแก่มหาสังฆเจ้าทัพปฎิสำนักพระสังฆในยุสมเด็จพระสังฆนายกรองพร้อมทั้งพระมนตรีสังฆกรมประธานานุกรมได้สิกได้เคารพจรัสทลากอดไกรสมจำรานปอญาติโยมสาธุสัพพะระประสัยลูกใหญ่ลูกตาปดบริษัทได้บานเชิญเจ้ารวมในขนมกรรมเวทีบอนหอกะวิเลียเกรนิได้ในขนมไงในคือลูกมิจฉาดามเตียนประเทียนดามบอนลูกเมียนในสิกได้จัดลาบานปรบเพื่อในกรรมวิธีบอนไปใจบุญในขนมบอนไปใจบุญนี้คือเพื่อล้างน้ำใบกรบจูนจุ่มปัวเนี่ยมาได้คือโยมบาสิกาเกตยานวันนะได้ก่อนเมียนไปจนรู้ในสับไงนี้ผมดังเตือนนะบัดโยมเราเคยโยมเกิดญาณรถบัดโยมปะแต่เราจะบ่นเคยจับไว้ยัยขณีมตรึปะเมื่อหลังมาขังเลอในเมื่อเกิดขณีปะหลังมาเลอมาโยมปะจับบ่นนะตัวแต่ดันหย่อนเมาจังบักคอมแต่เลยนะขบายกระไรนะสนับสับคณีจอใจนั่งไงฝ่าน่ะแต่นั่งเตยไอ้สามันนั่งขิงกันดำใจสัวดำใจโยเธอไอ้โยเธอตะเครื่องโยดำใจเธอตะเครื่องโยมฝ่าเลยนี่คือกรรมที่บ่อนเกิดบ่อนจูนบาสิกาเกิดยานไปจนมานะโยมจัดก็ได้จัดสปีชนามปนนะดอกปีชนามเดินมันจัดมาถ้าจัดสับบกปีจังคือหกปมใบไปจนหกสับปมใบชนามนั่งไงจนหกสับปมใบชนามไอในขนมกันนี่ก็นับดาวบอนเมียนบาสิกาเกตปูปบาสิกาเกตปูในตะน้ายมปูเนาะนั่นได้ก็อาจเมื่อวันคืนตีปีคือนักใส่ชวนจันไดจันไดนะบ่บองชวนจันไดพร้อมตั้งบทวันนัดใจจะเกาหนึ่งกาบ่ยมบาสิกาเกตยานวันนั้นบ่นั่งไงบนซาดนะนั่งไงนักดามบอลได้บ่กดปราบธาโยมบุญสาธก็เจนดามบ่อนปนอดบานตะเสยโจสมเชียไสปนนะอะไรในขนมเวลาโอกาสนี้ก็กรรมที่บ่อนบานพรบเตยมีกรรมที่กรองปลีกระโดเจียรัตเนียนิมนต์กะนามจ่าดำใบจำราในพระประดิษฐ์เจ็บปวดใจมงคลรวยหายก็บานโอกาสดำใบสนับปทวติสนาในขนมเวลาโอกาสนี้ไอ้มนต์นังสัมดายก็ส่งกาคันตัยอภัยโตหัมปีสำนักญาติโยมปัดบริษัทไปใส่ลมจ่าดามบอนปนนะเมียนกาคอชกงอย่างนั้นก็ส่งอภิเชษไรคันตัยอภัยโตมันนังลูกเตะเตะเอามาสูดมนต์ปนนะสูดไอ้เบอร์เจนพิศลาอัดรวยปนศลาอัดเอาเจนไอ้ดับไปลูกสูดจอมบานประคำจัดถัดถือแต่จันทร์ดำเมาไงจันทร์ก็จันทร์เมาสมอันยานก็ไทยบ่จันทร์จันทร์ตั้งปนกรรมสิเนยเมาสิเนยจันทร์เตย
chênh chăng tới nằm bay mà chuộc nhiệt nhôm bật vòi sắt miền ác ca sầm nay bật thò tisna mà giang tiết cứ xong rồi nhiệt nhôm sầm rùa eriya bớt vào nát eriya bớt ở bàn sưu coi thầm mạch ở sưu tới nhôm nát mình bạch trăm lủng bạ hot nơi nông ca trom ấy giang na tới nhôm chọc chừng chọc đáy nhôm ai sầm rùa eriya bớt tam sầm cua rồi bao nhiệt nhôm hay sầm nông bao mùi tiết sông chui sờ đây tầng hà và tầng hà đang ở vườn đấy mà ở bàn đó là tham ác la và bệnh như thế nhỉ bệnh như đau và đau ấy đã ở vườn tới năng ấy đã ở vườn trong đã ở vườn tầng ốc này và ở bàn tầng giấy tá bàn tầng lục tề phong và bàn ốc này tới về tự chạy tự chôm nó học này nhầm nát là ngày cầm ao ở đây thì nhầm bàn tầm mũi nắng bàn đấy bà chăm từ rồi nạp sen tê tê và bàn về này về thông hơi ở bàn là hơi trong học này tới về sờ bài chật và cầm ao cả lại anh khá từng há đợt lục tia từng há bài bị dây màu bài bị dây mà đạn lục hay dây coi sau hơn còn sau còn đá còn u và đá ấy lục vậy còn là lục máu anh sau còn đây này chẳng đạn ở bàn nó cái này tới sưu và sập sưu tới nhôm là hào tới có đập và thoa năng sưu đập nhôm vô cho chân nói đập về sau sập đầu tới kia ca đập và thoa năng có vì mình ban sẩn nóc sập sưu mày nói nhôm là ngày ấy thế ở trong đó ba nói tiền đó rồi lột còn lột tới bữa tầng hai máu lột tiền lại và ấy thế bàn liệt đầy mà đón riêng phải chẳng phần năng cho nhầm nát cầm ao và bạn râu tầng hai rồi ấy tiếp bàn phần năng máu bàn này nhầm xong bạn nó mua tiền đi lấy cái năng ngày rất tiền đi nơi vật thua một sầm đài nơi khăn ở cả đây đòi đồng bóng cứ xong sầm đáy nhằm bị ca rùm chùm này ca rùm chùm này đồng bây giờ ca tới chế bọn chế cổ sở nơi khăn ông bật thóa lúc sầm đáy hẹt bây giang hẹt bây giang để nó mới ca bọn để nó mới dương phơ bọn về miền hẹt bây giang à, nâng ơn này dây bị chê tà ná bây đấy dây bị hẹt bây giang vì bùa cực nhiệt nhôm tầng o tầng bất bòi sát tầng cả nam chắc cực bỏ ăn đại phơ bón sát tầm miên ca kết tục chỉ môn cực tục chỉ môn à nâng bón thông thông ná nhiệt nhôm lời đấy bón thông thông nhôm môn nâng bê phơ bón thông thông môi môi trời cất tục chỉ môn mẹ nhé nhầm ná anh đang lược lên khăn cả ở đây bọn sọc thờ bộ bọn sọc dường hai ta ạ chê tà na bọn ọt miên chê tà na nóng cả phơ đấy mẹ nhé nhầm ná miên nhầm ná miên cổng thơ bọn sọc ấy miên nhé miên nhé nhầm nhầm dây ọt miên nhầm ná cổng đấy cổng tục môn lục tục ở hồi mạch ọt miên cổng ấy và thma krong pa nam roi chnam tiet krong chơi nhiet nhom te chou ruom alai ba bon sop nong karanei bon sop keu jeung ot mien ka krong tok te pa slap ngai na jeung thveu bon ngai nang teu pan a bon phsei phsei tiet utihor tha doich nyom yan dae thveu bon bachai 4 nang kit tok hoy ye mane nyom na kit man khae mun ma khae mun 2 khae mun mon chang na nyom na năng ngay trời chua rong tục trời chua trong phơi trời chua bình biệt trời ni môn bờ sông ấy chẳng tới trời kết cù tục chỉ môn á làm bây giờ bàn cao tới chỉ bàn đằng bàn chẳng nơi không bộ Phật sát snap ông dậm đai bị hại bay để nom mà dừng thôi bòn vừa nức khơi hại bay nấc à bàn cao chỉ bàn đằng là tì mối ông dậm đai nhầm pí Phật tử xa xa nạ xa ra nạ hẹt hẹt tì mối để xa dương nạ căn và Phật sạc xa nạ nhìn nhau mơ nạ căn
សាសនាដតីដូចយេស៊ូវអីមានដែរធ្វើបន់ដូចយើងដែរអត់ទេអានឹងដោយសារយើងអ្នកកាន់ពុទ្ធសាសនាអញ្ចឹងនៅក្នុងពុទ្ធសាសនាយើងនេះពិធីដែលល្អបំផុតសម្រាប់យាយតាពុទ្ធបរិស័ទក្នុងការចែកទានក្នុងការរំលែកនៅទ្រព្យសម្បត្តិដែលខ្លួនមានដើម្បីបំពេញបន់បំពេញកុសលគឺការធ្វើបន់តកេណានុពទានក្តីបច្ច័យ4ក្តីឬក៏ថាតិចទៀតដាក់បន់ណាដាក់បន់ហ្នឹងវេនទៀតណាវេនទី1ទី2រហូតដល់វេនទី14រហូតដល់ថ្ងៃភ្ជុំញោមដឹងហើយដឹងខ្លួនឯងស្រេចថាអាត្មាអញវេនទីប្រមាណឆ្នាំហ្នឹងធ្វើមហូបអីប្រគេនលោកឆ្នាំហ្នឹងស្លអីគិតទុកហ្នឹងមែនណាញោមណោះញោមរិនគិតទុកនៅស្លអីទឹកគ្រឿងអីទៅមើលអាណាដែលគេអត់ធ្វើយើងធ្វើណាញោមអាណាគេមានយើងអាណាដែលគេមានហើយធ្វើអាមហូបណាដែលគេមិនទាន់មានបើមិនទាន់មានបើអាត្មាចូលចិត្តជាងគេលះហាញោមប៉ិនមកភ្ជុំមិនដែលមានពីណាយកមកសោះទៅប៉ុននៅកំពង់7ប៉ុនគេប៉ុនណាណៃខ្ញុំដល់ពេលឆាន់ទៅទិញលះអាលះគេរុញតាមផ្លូវយកមកឆាន់គេថាអីដឹងអញ្ចឹងអត់ធ្វើមហូបល្អល្អទេទិញតលះមកដាក់តែ2តីមកប្រគេនលោកឆាន់អាហ្នឹងដល់ពេលមហូបច្រើនច្រើនទៅប្រសងលោកឆាន់មិនសូវបានហ្នឹងខ្ញុំណាហើយដល់ពេលយើងធ្វើទៅលោកឆាន់មិនសូវបានមិនមែនថាមិនបានប៉ុនទេប៉ុន្តែវាបានដែរប៉ុន្តែបានវាមិនច្រើនបានវាមិនច្រើនដោយថាយើងឲ្យលុយទៅអ្នកដែលគេមានស្រាប់គេមិនសូវសុបាយចិត្តទេមែនទេខ្ញុំណោះយើងឲ្យនំទៅអ្នកដែលគេមាននំស៊ីស្រាប់គេអត់សុបាយចិត្តទេគេថាខ្ញុំក៏មានស៊ីដែរប៉ុន្តែឯងឲ្យចេះយកទៅមែនទេបើយើងឲ្យរបស់ណាមួយទៅបុគ្គលណាមួយដែលអត់ដែលគ្នាគ្មានដែលខ្វះមនុស្សដែលកំពុងតែឃ្លានកំពុងតែអត់ណាដែលយើងឲ្យទៅនោះបន់វាកើតត្រង់ដែលថាមនុស្សហ្នឹងវាសុបាយចិត្តបានរបស់ដែលយើងឲ្យទៅវាសុបាយចិត្តមែនទេខ្ញុំណោះដល់សុបាយចិត្តឲ្យពោយើងអូគ្រប់បែបយ៉ាងទោះបីជាពោដែលគេឲ្យវាមិនបានមកយើងមែនក៏ប៉ុន្តែសេចក្តីល្អដែលយើងបានធ្វើនេះវាឲ្យយើងរីករាយជានិច្ចសុបាយចិត្តជានិច្ចជាប់ជានិច្ចអួតប្រាប់គេប្រាប់ឯងអញ្ចឹងណាញោមឧទាហរណ៍ថាញោមដែរជូនឥឡូវមិនបាច់និយាយអ្នកផ្សេងនិយាយអាចារ្យទៅប៉ាមែអាចារ្យស្រុកយើងហ្នឹងណាអាចារ្យស្រុកគេញញឹមដែរជូនបច្ច័យលោកអាចារ្យដែរដែរជូនសម្ភារៈដែរអាហ្នឹងអាត្មាមិននិយាយអាចារ្យយើងទេនិយាយអាចារ្យគេណាបើជូនតិចតិហោទេនេះលោកគ្រូអាចារ្យកំខឹងអាត្មាទេលោកនិយាយដើមអាចារ្យគ្នាឯងឲ្យលេងមុនលោកហ្នឹងមកអេមិនថាតើលោកអាចារ្យទេដែលគុណគាត់តែអញ្ចឹងណាដូចតែគ្នាខ្ញុំចំណាំមើលឲ្យតែញោមដាក់បាតចង្ហាន់ទៅមានទឹកបើមានភេសជ្ជៈមានបច្ច័យពីលើទៀតសោធរបែបរៀងវែងហើយបើថាជូនតិចប្រគេនតិចអេចេតាំងបតេតាំងទៅមហង្ខពមេវសមិឆតុចបាត់អូបើថាលុយរៀងច្រើនរៀងក្រាសោតយូសោតទៅឈឺចកេះថ្ងៃមុនញោមវីហើយញោមភឿនទៅប្រាសាទនាងខ្មៅប្រគេនបច្ច័យលោក1អង្គ20000 1អង្គ10000និយាយពីសោតធោះអស់លិញញោមកូនណែនទូចបងអាយុ7ឆ្នាំ1អង្គ8ឆ្នាំដល់ទៅប្រគេនលោកសោតធោះមកកណោសោតទៅតែញោមថាព្រះអង្គឲ្យបានហើយព្រះអង្គហត់តាមពិតមិនមែនលោកហត់ទេញោមអង្គុយឈឺចកេះលោកសោតយូរពេកនេះសរបញ្ជាក់ឲ្យឃើញថានៅពេលដែលញោមបានឲ្យរបស់ណាទៅណាម្នាក់នៅពេលដែលគេបរហាញថាប្រសងអញ្ចឹងដែរពេលញោមប្រគេនច្រើនលោកសោធរច្រើនមែនទេញោមពេលញោមជូនលោកអាចារ្យច្រើនគាត់ឲ្យពោច្រើនពីពួករបស់ដែលគេជូនវាច្រើនដែរអញ្ចឹងត្រូវឲ្យពោឲ្យច្រើនបញ្ជាក់ឲ្យឃើញថាគាត់សប្បាយចិត្តនឹងទទួលយករីករាយបានបន់បានកុសលដូចតែញោមបាសិកាកេតយ៉ានេះចំណត់អាត្មាចំណត់ប្រសងបិណ្ឌបាតកោះនរាមកដល់ទៅហ្នឹងមានចំណត់មួយញោមហើយខកម៉ោងច្រើនដោយសារចំណត់ហ្នឹងដែរ
ចាំកម្មម៉ោងមិនដណ្ដប់អត់តាន់ទៅទេបានកន្លែងអង្គុយស្រួលបានទឹកអំពៅតិចនៅនឹងញោមងាយទៅណាទេមកញោមបានប្រគេនទៅពីមុនមកញោមក៏បានប្រគេនទឹកសតទឹកអំពៅពីខាងនោះមកឥឡូវបិណ្ឌបាតស្រួលហើយញោមតែតំណេអត់លុយទិញខ្វែឆាត់នេះបិណ្ឌបាតបានណាបានខ្វែបានទឹកអំពៅបានទឹកសតតិចញោមប្រគេនបើញោមប្រគេនប៉ុន្តែថាអបចំណត់ច្រើនពេកក៏មិនកើតដែរញោមណាហ្នឹងហើយបើថាអនាគតថាញោមទេចង់ប្រគេនដែរតើទៅជូនតំណែងមុនអើដឹកគុណស្អែកខ្ញុំកណាប្រគេនអីចឹងទៅគង់មួយផ្លែតអាហ្នឹងទៅជូនតំណែងមុនបើសិននេថាផ្ទះញោមនោះមួយផ្លែតផ្ទះញោមនេះមួយផ្លែតមួយថ្ងៃអត់ទៅដល់វត្តទេអញ្ចឹងណាបើនេះទី1បញ្ជាក់ឲ្យឃើញថាយើងជាអ្នកកាន់ពុទ្ធសាសនាហើយដើម្បីឲ្យកើតទៅជាបុណ្យនេះបន់បច្ច័យ4ក៏ដោយបន់កាន់បន់ភ្ជុំបន់ក៏ដោយឬក៏បន់កឋិនមានញាតិញោមខ្លះត្រៀមហើយឥឡូវហ្នឹងមិននៅមុខក្រែហ្នឹងមានញាតិញោមណាដែលចុះឈ្មោះចូលកឋិនហើយនៅញោមអេពីឆ្នាំទៅឆ្នាំមុនយើងអត់និយាយណានិយាយឆ្នាំថ្មីនេះមានញោមប្រមាណអ្នកដែលចុះឈ្មោះកាន់ត្រៃលៀងកាន់ត្រៃឬក៏ថាចូលរួមជាសម្ពុទ្ធសាដកអីយ៉ាងណាអានឹងយើងគិតចាប់ពីថ្ងៃហ្នឹងទៅដែរគិតចាប់ពីថ្ងៃហ្នឹងទៅដែរឬក៏ថាញោមគ្មានលទ្ធភាពទេក៏ចូលរួមជាមួយគេទៅចូលរួមជាមួយគេទៅតាមលទ្ធភាពរបស់ខ្លួនប៉ុន្តែត្រូវតែគិតទុកជាមុនត្រូវតែគិតទុកជាមុនប្រាប់កូនប្រាប់ចៅឲ្យហើយទៅថាឆ្នាំហ្នឹងម៉ែធ្វើកឋិនណាចូលត្រៃលៀងត្រៃធំអញ្ចឹងណាប្រាប់ទៅកូនគេសំតិចម្នាក់ជូនទៅយើងបានធ្វើបន់ដែរតែមកគៀកថ្ងៃបានទៅប្រាប់គេស្ដីឲ្យគេថាអើយកវិញប្រាប់ម៉ែបើកប្រាក់ខែចាយអស់ហើយបានញ៉ៃណែគេស្ដីឲ្យទៀតណាណែអាស្ដីឲ្យយើងអ្នកប្រាប់អត់មានទោសទេប៉ុន្តែទោសគ្នាអ្នកស្ដីឲ្យហើយតែគ្នាមានទោសដោយសារណែណាដោយសារយើងអ្នកប្រាប់ដែរអញ្ចឹងណាអញ្ចឹងវារួមចំណាយគ្នាដែរមួយទៀតញាតិញោមពុទ្ធបរិស័ទតកតងការធ្វើបន់ពិសេសគឺបន់បច្ច័យ4ចម្រើនបជនបនបច្ច័យ4ចម្រើនបជនជាទូទៅកូនគេកូនចៅប្រុសស្រីហ្នឹងរួមគ្នាដើម្បីធ្វើបន់ឲ្យម៉ែរួមគ្នាដើម្បីធ្វើបន់ឲ្យឪប៉ុន្តែជាក់ស្ដែង100ទាំង100តិចណាស់ញោមតិចណាស់ដែលពេលដែលកូនធ្វើបន់ឲ្យម៉ែធ្វើបន់ឲ្យឪហើយម៉ែឪហ្នឹងអត់ធ្វើអីសោះចាំតែទទួលបន់ពីកូនមានដែរញោមមានដែរមើលញាតិញោមដែលធ្លាប់ធ្វើបន់ពីមុនមកមានដែរដែលញោមថាអឹងកូនធ្វើបន់ឲ្យខ្ញុំកូនធ្វើបន់ជូនម៉ែកូនធ្វើបន់ជូនឪបើឪហើយម៉ែមិនរួមចំណែកជាមួយកូនបាទកើតបន់ដែរមែនទេញោមកើតបន់ដែរអត់កើតទេមិនបានអាត្មាថាអត់កើតពីព្រោះកូនច្រើនណាស់ដែលគេរវល់ការងារកូនណាគិតធ្វើបន់បច្ច័យ4ណាបើម៉ែមិននិយាយណាដល់កូនគេថាម៉ែធ្វើទៅកូនចូលរួមចូលរួមជាមួយម៉ែចូលរួមជាមួយអីអាហ្នឹងសំដែងធွာទលំទលាយណាបងដែតទៅណាបាត់ហើយណាបងដែតមិនមែននិយាយបងឯងទេណានិយាយទលាយកូនចៅទូទៅហើយដល់ពេលកូនរវល់កូនខ្លះផ្ញើទៅលុយមកទេផ្ញើទៅលុយមកទេម៉ែធ្វើទៅចាំកូនចូលប៉ណេះចូលលុយមួយមកឯងហើយដល់អញ្ចឹងម៉ែតែសួរកូនកូនណាម៉េចឥឡូវចិត្តដងឲ្យបន់ហើយបោះសវត្តបោះអីម៉េចហីម៉ែឯងគិតគូទៅបន់ឲ្យម៉ែឯងទៅមិនបន់ឲ្យខ្ញុំណាម៉ែបោះសវត្តបោះសវត្តឲ្យកូនណាម៉ែគ្មានកម្លាំងយកចែកទេកូនឯងចែកឲ្យខ្លះទៅអេខ្ញុំស្គាល់គេផងម៉ែឯងមិនស្គាល់ម៉ែទៀតណាម៉ែទៀតឯណាហើយជួរោងជួបាសកូនគេរវល់ការងារមានពីណាទៅជួម៉ែទៀតមែនទេញោមអើដល់ថ្ងៃបន់ប្រសងមុនមកតាមម៉ោងតាមពេលក៏មិនអីដែរហើយលោកអាចារ្យអញ្ជើញមកក៏បានតាំងទៅពិនពៀតមកត្រឹមត្រូវតាមការកំណត់វេលាអីទេឲ្យចុះស្រាប់មានបញ្ហាណាមួយដល់ម៉ោងទេហើយអត់ឃើញលោកទេមកម្ចាស់បន់ជួយច្បល់មែនទេញោមណែអ្នកមកស្ដាប់មកចូលរួមអត់អីទេប៉ុនញោមអ្នកមកចូលរួមបន់ហ្នឹងអត់អីទេតាំងអង្គុយយូរតិចទៀតហើយមិនមែនមុខម៉ែខ្ញុំទេមកហើយទៅមែនទេខ្ញុំដល់មិនអញ្ចឹង
ប៉ុន្តែម្ចាស់បွန်នេះសរសេរក្នុងសបត់ថាមានម៉ោងទេសនាអីម៉ោងប៉ុណ្ណេះប៉ុណ្ណេះអរិយតទៅពេលលោកទេសដល់ម៉ោងទេសហើយលោកអត់មុនមកមានអារម្មណ៍ថាម៉េចខ្ញុំណោះដូចថាអីដូចមិនសូវស្រួលខ្លួនប្រាប់គេថាមានលោកទេសម៉ោងប៉ុណ្ណឹងលោកអត់តាន់ទេសទៀតឃើញណាអញ្ចឹងពិបាកណាស់ញោមពិបាកណាស់តម្រាំបានកើតទៅជាបွန်មួយមួយនេះម្ដាយខ្លះខ្ជិលឪពុកខ្លះឈឺខ្ជិលចាប់អីចឹងទៅហើយហើយបွန်ណាស់ញោមបွန်ម្ដងណាដល់ពេលចាប់ផ្ដើមលោកសូត្រមន្តចប់លោកទេសនាចប់មិនយើងដល់ម៉ោងរៀបភៀវហើយរៀបភៀវម៉ែហ្នឹងបន្តិចអើតមើលមេឃបន្តិចមើលមេឃខ្លាចកលោមេឃវាភ្លៀងអើម្ចាស់បွန်ហ្នឹងបន្តិចមើលមេឃបន្តិចមើលផ្កាយខ្លាចលោភ្លៀងហើយតែភ្លៀងខាតហើយបွန်ឯងខាតទៅមកណែញោមហើយតែភ័យធ្វើបွန်ខ្លាចខាតអញ្ចឹងវីវោញោមខ្លះបွန်ព្រះបွန်ទេវតាញោមទិញតកកមកកណាត់ដើមយកថ្វាយអ្នកតាអេតើអ្នកតាជួយកុំឲ្យភ្លៀងប្រភ្លៀងលើផ្លូវអ្នកតាឯណាតោះដាក់តកកមកកណាត់ដើមលើផ្លូវអ្នកតាអ្នកតាត្រជាក់ចង់ដាក់ខ្យល់ញោមហើយដល់ពេលអ្នកតាត្រជាក់ពេកមិនភ្លៀងអូគាត់តងាគាត់អើភ្លៀងជិះពីកន្លែងខ្លះទៅភ្លៀងតដែរញោមអ្នកខ្លះទៀតធ្វើបន់ក៏ដល់ការកូនក៏ដល់ទៅដាំសក្រីបជ្រះចង់អាម៉េចតែមកសក្រីបជ្រះចង់ឯណាទៅខាត់មេឃបានញោមមែនទេណែយើងភ័យព្រួយខ្លាចកម្មវិធីហ្នឹងវាអត់ល្អអត់ប្រសើរធ្វើទៅវាកពបបន់មែនទេញោមណោះកពបបន់ចង់បញ្ជាក់ជូនញាតិញោមថាបើគ្មានការរួមចំណែកអំពីមេត្តាបិតាអំពីលោកឪពុកអ្នកម្ដាយទេកិច្ចការងារច្រើនណាស់ដែលកូនមិនអាចធ្វើបានអញ្ចឹងណាញោមកិច្ចការងារច្រើនណាស់ដែលកូនមិនអាចធ្វើបានកូននៅតែត្រូវពឹងមេត្តាបិតាពឹងម្ដាយពឹងឪពុកដើម្បីចាត់ចែងកិច្ចការងារទាំងអស់ហ្នឹងអាត្មាសុំនិយាយថែមបន្តិចទៀតតកតងនឹងការចូលរួមធម្មតាឥឡូវញោមបាសិកាកេតយ៉ានគាត់មានបុត្រម្នាក់គាត់មានប្អូនម្នាក់គាត់មានចៅធ្វើបន់រួមអញ្ចឹងប៉ុន្តែទីហោតើញោមផ្សេងទៀតមានកូនច្រើន4 5នាក់ណាញោមណាកូនញោម4 5នាក់មិនប្រកាសថាកូនទាំង5នាក់ហ្នឹងសុទ្ធអ្នកមានទេមែនទេញោមកូនខ្លះមានទៅកូនខ្លះក្រទៅហើយបើម៉ែកំណត់ថាឥឡូវធ្វើបន់ឲ្យម៉ែម្នាក់ត្រូវតែមកលៀនបែបទៅមិនរួចទេមែនទេញោមណាកូនខ្លះតវ៉ាហេមិនលៀនអាម៉េចម៉ែបើខ្ញុំក្របងមានឥឡូវចេះទៅខ្ញុំចេញ20 000អណាចេញប្រមាណចេញទៅខ្ញុំដឹងតែប៉ុណ្ណឹងអើបើគេនិយាយអញ្ចឹងយើងទៅបខំគេអាម៉េចមែនទេខ្ញុំណោះទៅបខំគេទៅត្រូវតែមកលៀនមិនបានអត់បានទេអញ្ចឹងគេចូលប្រមាណបានប្រមាណខ្វះប្រមាណនៅម្ដាយតដែរនៅម៉ែតដែរមែនទេខ្ញុំណោះអាហ្នឹងបើសិនតែធ្វើបន់ទៅសល់បច្ច័យអើទូទាត់ចង់ភៅຕົករោងគ្រប់បែបយ៉ាងចំណាយអស់ទៅបច្ច័យដែលញាតិញោមចូលមកនៅសល់មុខម៉ែនៅញឹមឯងមែនទេញោមតែតិចទៅលោចប់បន់ទៅទូទាត់ទៅនៅជាពាក់គេវិបោអាអញ្ចឹងបានអាត្មាសំណូមពរសំណូមពរកូនកូនកូនទាំងអស់ញោមមិនថាកូនណាកូនណាទេពេលមុនធ្វើបន់យើងចូលរួមម្ដងប៉ុន្តែកុំភ្លេចអាពេលចប់បន់នោះចូលរួមម្ដងទៀតផងកុំអាចប់បន់ហើយកូនខ្លះរោស៊ីនៅខេតទៅខេតបាត់កូនខ្លះនៅពេញទៅពេញបាត់កូនខ្លះនៅឆ្ងាយទៅបាត់ហ่ะអត់មាននៅជួយមើលថោទូទាត់អីខ្វះប្រមាណអីប្រមាណអត់ទេហើយគេលើទូទាត់ខ្វះម៉ែតេទៅអាវ៉ាអើយកូននៅជាពាក់គេ20 000កូនផ្ទះទាមឯណោហើយពីណាសងហីម៉ែឯងមិនសងមិនទាខ្ញុំមិនទៀតខ្ញុំរវល់ណែខ្ញុំគេណែវាន់កម៉ែម៉ែដឹងតែចោះសងខ្លួនឯងហើយម៉ែបានលុយពីណាមកសងញោមអត់មានទេមានប្រាក់ខែប្រាក់ថ្ងៃពីណាមកអត់មានទេអញ្ចឹងនៅតែពឹងកូនពឹងចៅតដែរហ្នឹងចាំកូនចាំអីផ្ញើមកអន្សំទៅបានពេលនេះខ្លះពីនោះខ្លះអន្សំទៅយកទៅសងគេទៅអញ្ចឹងញាតិញោមពុទ្ធបរិស័ទកូនប្រុសស្រីលើកថ្មលើកឧទាហរណ៍មួយម្ដាយឪពុកពីសម័យព្រះពីសម័យហ្នឹងអធម្មតាមេត្តាបិតាដែលចាស់ដែលមានវ័យច្រើនជាទូទៅគាត់ចង់ធ្វើបន
ែនតែនដោយបច្ច័យ4អញ្ចឹងអាញោមញាតិញោមទាំងអស់គ្នាហ្នឹងទាំងយាយទាំងតាពុទ្ធបរិស័ទហ្នឹងចំណាស់ប៉ុនញោមហ្នឹងចង់ណាស់ធ្វើបន់ឃើញគេធ្វើបន់ណាញោមណាពិសេសញាតិញោមយាយយាយអូឃើញបន់គេមានប៉ុនពៀតមានអីហ្នឹងចង់ធ្វើហ៎មើលទៅដូចថាវារំភើបណាញោមពេលបន់ហ្នឹងវារំភើបវាគួរឲ្យជ្រះថ្លាមើលទៅសប្បាយហើយដល់ពេលអញ្ចឹងចង់ធ្វើបន់ហ្នឹងណាពីសម័យកាលព្រះដំណេនពភៈព្រះអង្គគង់នៅមានតាយាយពីរនាក់គាត់ចង់ធ្វើបន់ហើយគាត់មានកូន4នាក់ញោមមានកូន4នាក់ទៅបបួរកូនកូនបងណាតែនិយាយអាបងមុនព្រោះបងហ្នឹងគេបងគេនិយាយមុនទៅទៅបបួរកូនណាម៉ែចង់ធ្វើបន់គាត់ឯងមានប្រមាណចូលរួមជាមួយម៉ែក៏ចូលទៅអើកូនដឹងហើយថាម៉ែក៏មិនសូវមានដែរប៉ុន្តែចង់ធ្វើត្រូវតែធ្វើកូននឹងគេថាអីម៉ែឯងធ្វើអីធ្វើទៅខ្ញុំចូលរួមមិនមែនថាខ្ញុំអត់ទេប៉ុន្តែខ្ញុំចូលតាមកម្លាំងខ្ញុំខ្ញុំមានប្រមាណចូលប៉ុណ្ណឹងណាអញ្ចឹងគេឆ្លើយមកអញ្ចឹងណាញោមឆ្លើយប៉ុណ្ណឹងបើសិនជាញោមវិញពេញចិត្តដែរចម្លើយហ្នឹងញោមអត់ពេញចិត្តទេមែនទេញោមណាព្រោះចម្លើយហ្នឹងវាដូចថាអត់ចូលគ្នាហ្មងណាសំណើដែលញោមដាក់ទៅកូនម៉ែចង់ធ្វើបន់ដល់កូនឆ្លើយមកវិញម៉ែធ្វើទៅគ្រាន់តែធ្វើទៅហ្នឹងដឹងតែអត់ចង់បាត់ហើយមែនទេញោមណាកូនទី1ក៏អត់កូនទី2ក៏អត់កូនទី3ក៏អត់បើថាក្រមក្រទេញោមមានដល់កូនទី4ណាកូនបើញោមកូនបើហ្នឹងគ្នាក៏មិនមានអីណាស់ណាដូចបងដែរប៉ុន្តែថាម៉ែធ្វើបន់អីបានម៉ែឯងធ្វើបន់ហ្នឹងល្អមកខ្ញុំប្រឹងហ្មងឲ្យតែបានធ្វើបន់ឲ្យម៉ែឯងខ្ញុំសប្បាយចិត្តហ៎អស់ប្រមាណក៏បានដែរបើថាលុយម៉ែឯងចំណាយមិនគ្រប់ទេខ្ញុំខ្ចីគេថែមក៏បានដែរដើម្បីបានធ្វើបន់ឲ្យម៉ែឯងនេះខ្ញុំឃើញទេញុំមើចិត្តរបស់កូនដែលកូនដែលគ្រាន់តែលើតែម៉ែធ្វើបន់កូនសុខចិត្តតែបើគ្មានខ្លួនឯងក៏ត្រូវតែខ្ចីគេចូលជាមួយម៉ែដែរសោបច្ចៈឃើញថាម៉េចខ្ញុំឲ្យឃើញថាអាហ្នឹងចិត្តស្រឡាញ់ហ៊ានលះបង់ហ៊ានលំបាកដើម្បីបានរបស់ហ្នឹងហ៊ានទៅខ្ចីគេមិនមែនស្រួលទេទៅខ្ចីគេណាបើខ្ចីគេគេឲ្យអត់អីទេក៏លោកគេមិនឲ្យជួនកាលអ្នកខ្លះស្ដីឲ្យទៀតណាប៉ុន្តែអ្នកខ្ចីគេបាននៅគ្រាន់បើទេមែនទេខ្ញុំណាថ្ងៃវាមានរឿង2ខ្ញុំថាអីអាអ្នកច្បាក់លុយគេពិបាកអូយពិបាកវេទនាណាស់ណែខ្ញុំសពថ្ងៃហ្នឹងអាអ្នកពិបាកជាងគេមិនមែនអាអ្នកខ្ចីលុយគេទេអាអ្នកដែលមានលុយឲ្យគេខ្ចីហើយគេអត់សងអាហ្នឹងពិបាកលឺអ្នកខ្ចីទៀតបើខ្ញុំអាអ្នកខ្ចីគេបានច្បាក់គេអត់លុយឲ្យគេខ្លាំងណាស់រត់តែប៉ុណ្ណោះខ្លាំងណាស់គេទៅទៀទៅក្រោយទៀហើយទៅងំរត់ពួនអត់នៅទៀហើយទៅតែប៉ុណ្ណោះតើអាអ្នកឲ្យលុយគេខ្ចីនេះតែទៀគេក៏បានអាការប្រាក់ក៏គេបងហើយធ្វើម៉េចញោមឥឡូវធ្វើម៉េចបន់ព្រះសំពះទេវតាពីណាគេជួយបានញោមដីលោកគ្រូអាចារ្យឆឹងកានគាត់សេកំណាបតបធម៌មិនស្ដាប់ច្បាប់មិនអានចេះចាំនឹងមានមកពីណាខ្លួនឯងមិនស្វែងជោគវាសនាទៅពឹងទេវតាណាគេអាណិតម្នាក់ជើងឯងបែកខាងរឹងល្ងងម្លឹងប្រឹងមិនតមមិនព្រមញោមអ្នកណាមានអ្នកដែលមានហ្នឹងបើនៅដរាបណាជីវិតខ្លឹមសារត្រូវអន្តរាយលោកថាធំមិនចេះស្ដាប់ទេច្បាប់ក៏មិនចេះអានដែរបើថាស្ដាប់ឡើងស្ដាប់ចម្រៀងស្ដាប់អីចឹងទៅដាក់ធំតាមចូលដល់ពេលអញ្ចឹងវាអត់មានការយល់ដឹងអត់មានការចេះដឹងអីអត់មានការអប់រំចិត្តឲ្យបានត្រឹមត្រូវដល់ពេលកូននេះញោមកូនទី4ដែលកូនបើចូលធ្វើបន់ជាមួយម៉ែហ្នឹងដោយសេចក្តីជ្រះថ្លាក៏ទៅធ្វើបន់ទៅហើយកូនបងនេះគេមកចូលបន់ហើយគេទៅវិញទៅចូលនឹងក៏មិនសប្បាយចិត្តអីដែរប៉ុន្តែថាឯងចូលដូចកើតចូលបន់អីទៅក៏ទៅបាត់ទៅអភូតហេតុបន់កុសលពីសម័យកាលព្រះសម្មាសម្ពុទ្ធគង់នៅណាញោមភិកច្រើនបន់ធ្វើភ្លាមកើតភ្លាមពីសម័យនោះណាញោមអត់ដូចសម័យយើងឥឡូវទេបានថាវាមិនដូច
ពីព្រោះសម័យកាលប្រែប្រួលទី1ទី2មនុស្សយើងសពថ្ងៃមានសេចក្តីប្រមាថច្រើនទាំងអ្នកធ្វើទាំងអ្នកទទួលអ្នកធ្វើធ្វើដោយស្ទាក់ស្ទើរអ្នកទទួលក៏មិនបានបរិសុទ្ធឲ្យអស់ពីចិត្តពីហឫទ័យដែលព្រះសម្ដែងថាបដិគ្គាអកៈដែលល្អជាអ្នកបដិបត្តិដើម្បីលះទោសៈជាអ្នកបដិបត្តិដើម្បីលះលោភៈជាអ្នកបដិបត្តិដើម្បីលះនៅរាគៈទោសៈនិងមោហៈហើយសពថ្ងៃបដិគ្គាអកៈនិយាយត្រង់ដោយអាត្មាអីខ្ញុំអត់ដែលខឹងញោមណាទេមិនដែលខឹងញាតញោមទេអានឹងដោយសារញាតញោមមិនដែលប៉ះមែនទេខ្ញុំថ្ងៃណាមួយតនេទៅជេរលេងឯនោះត្រូវអាឆ្លោះគ្នាឡូវដឹងមែនទេខ្ញុំកណ្ដេះអញ្ចឹងវាមានន័យថាកំពុងតែអប់រំដែរកំពុងតែបដិបត្តិដែរប៉ុន្តែវាមិនទាន់លះបានណាដូចពីសម័យព្រះដែលប្រថេរៈមួយអង្គប្រារហន្តមួយអង្គចុះមកសិតតលះអស់នៅកិលេសវាយក៏មិនខឹងជេរបចោក៏មិនខឹងហ្នឹងខ្ញុំឃើញទេដល់ពេលយើងធ្វើបន់ទៅវាបានបន់ភ្លាមនេះហើយដល់អាត្មាសម្ងៃកំថាឡើយវាយគាត់ទៅលឺញោមនិយាយដើមហ្នឹងមកនេះគាត់ទៅលឺហ្នឹងឡើយហើយបើនិយាយមកឲ្យលឺមិនអីទេតិចគាត់ទៅលឺអីតភ្លាមណែណាតភ្លាមហ្នឹងមានន័យថាម៉េចវាមានន័យថាអូមិនតាន់អស់ទេមិនតាន់អស់ឆ្លាស់ទេនៅខឹងនៅទឹះនៅឡើយទេដល់ពេលអញ្ចឹងគ្រាន់តែធ្វើបន់ឲ្យខ្ញុំបាសក់បាសិកា2នាក់ហ្នឹងនៅខាងក្រៅផ្ទះគាត់មានភ្នំមាសដុះខ្ញុំភ្នំមាសផុសឡើងបនកសលវាឲ្យផលភ្នំមាសផុសឡើងយាយតា2នាក់ហ្នឹងសុបាយចិត្តណាខ្ញុំសុបាយចិត្តហើយលោកអម្ចាស់យាលោកអាចារ្យយាឆ្នាំទៅធ្វើកឋិនហែទៅណាទៅវត្តខ្សំហីបាទហើយធ្វើកថាណៃដោះភ្នំនេះដោះភ្នំមាសនេះអត់ទេសម័យយើងវាអត់ដូចសម័យព្រះណាបើចាំមើលញោមយ៉ានមកចប់បន់ដោះអត់ដោះកំភ្លេចប្រាប់លោកផងណាតិចបានមាសបានអីសង្ងំញាតញោមខ្លះខូចណាធ្វើបន់ហើយចាក់ឆ្នោតត្រូវសង្ងំសូនកាមិនតន់ចាក់ត្រូវនិយាយពីថាអូថ្ងៃណាក៏ឃើញទៅវត្តដែរចែកមួយស្និតអីចឹងទៅបន់អីចឹងទៅបានលេខមួយខ្ទង់អីដល់បានមួយខ្ទង់មានតែយកអីប្រគេនលោកទៅឲ្យតែអ្នកតាប្រសាអត់កើតផងបានតែក្មេងដល់ពេលបានភ្នំមាសហ្នឹងមកចាប់ដើមហ៎ខ្ញុំចាប់ដើមម៉ែបានភ្នំមាសម៉ែឪគាត់មានតែត្រេកអរជាមួយភ្នំមាសភ្នំប្រាក់អីគាត់សំខាន់គាត់បានធ្វើបន់ហើយបន់ឲ្យផលមាននៅក្រោយផ្ទះគាត់ដល់ពេលស្អាតតែភ្នំកើតឡើងល្បីដល់គេដល់ឯងអាកូន3នាក់នោះអា3នាក់អាកំរិះខ្ញុំអាកូនអាកំរិះហ្នឹងហើយអូគេមកហ្មងមកយកបាយយកសម្លមកថ្វាយអង្គមជូនម៉ែអូយម៉ែថ្ងៃម៉ែឯងធ្វើបន់នឹងកូនរវល់ពេកវារវល់ពេកម៉ែមិនបានមកឥឡូវនេះគឺថាមកសួរសុខទុក្ខម៉ែឯងសុខសប្បាយអត់មិនដែរអីធ្វើបន់ថ្ងៃមុនថ្ងៃអីអូល្អហ៎ខ្ញុំអញ្ចឹងចឹងឯងវាវាយឲ្យ3កុលសីអញរវល់មកទេដល់ពេលបានមកកូនខ្លះអញ្ចឹងខ្ញុំបើម៉ែនៅដីនៅទ្រព្យនៅសម្បត្តិអីហ្នឹងអូគេយកចិត្តទុកដាក់គេតិចតែលក់ដីលក់ផ្ទះលក់ទ្រព្យលក់សម្បត្តិអស់វិវរលែងមកបដ ாய் លែងមកលែងអើតបើថាម៉ែសល់ដីសល់ផ្ទះអីទៅអើតែអាសាអើតអាសាលួងម៉ែអើយលក់ខ្លះទៅចែកកូនណាខ្ញុំអានឹងអញ្ចឹងដល់ពេលគេមកបណិបណៈទាំងកូន3នាក់4នាក់អាកូនបើហ្នឹងក៏មិនសូវជាខ្វល់ខ្វាយរឿងមាសប្រាក់អីដែរខ្ញុំពីព្រោះនឹកថាអាហ្នឹងវាកើតដោយបន់ជារបស់ម៉ែរបស់ពុកខ្លួនឯងក៏បើមានបន់ក៏មានទៅក៏គ្មានក៏ហើយទៅដល់ទៅម៉ែមិនបានបដិសេធទេកូនអាកូន3នាក់នោះណាសំម៉ែអើយកូនក្រលំបាកណាស់អញ្ចឹងទេម៉ែឯងឲ្យមាសកូនខ្លះមកមាសហ្នឹងវាដងដីមកឯងទេម៉ែមិនដឹងទុកមាសធ្វើអីទេកូនបើកូនចង់បានកូនយកទៅកូនចង់បានយកទៅកាន់ចោបកាប់ចោបជីកទៅជីកមាសខ្ញុំជីកយកហើយតែជីកមានតែបានឯណាខ្ញុំអត់បានកាប់អាម៉េចក៏មិនបានជីកអាម៉េចក៏មិនបានគោះអាម៉េចក៏មិនបានដល់ពេលគោះមិនបានជីកមិនបានវាចេះតែឆ្ងល់ហើយមាសអីក៏មកម្លេះកាប់ក៏មិនបានគោះក៏មិនបានមកប្រាប់ម៉ែប្រាប់ពុក
ម៉ែឪពុកណាថាទេមិនដឹងមិនដែរកូនបើគាត់បានបានបើជារបស់យើងគាត់បានណាដល់ពេលកូនបើខ្ញុំកូនបើគេទៅគេមិនបាច់ចាំប្រើកម្លាំងវាដាក់តែជាប់ទៅជាប់មាសនឹងមកដាក់តែជាប់ទៅជាប់មាសនឹងមកយកតែដៃកេះក៏មកដែរមាសហ្នឹងអាហ្នឹងបញ្ជាក់ឲ្យឃើញថារបស់ណាដែលជារបស់យើងมันបាច់ប្រឹងក៏វាបានដែរមែនទេខ្ញុំបើសិនជាយើងបានធ្វើព្រះលោកសំដែងនៅក្នុងមង្គលសោតព្រះអង្គសំដែងថាបពេចកតពញ្ញតាបនឲ្យផលចំពោះតើបុគ្គលណាដែលបានធ្វើបនរួចហើយបើអ្នកណែបានធ្វើបនផងឲ្យផលអាម៉េចខ្ញុំញាតិញោមមើលក្នុងលោកយើងនេះអ្នកខ្លះកើតមកក្រអ្នកខ្លះកើតមកមានអ្នកខ្លះកើតមកសអ្នកខ្លះកើតមកខ្មៅអ្នកខ្លះកើតមកល្អអ្នកខ្លះកើតមកអាក្រក់អាហ្នឹងយើងនិយាយពីរូបរាងក៏ប៉ុន្តែញោមពុទ្ធបរិស័ទរឿងអាក្រក់រឿងល្អសខ្មៅនេះដែលយើងមើលខាងក្រៅនេះវាក្រាន់តែបញ្ជាក់ឲ្យឃើញថាជារបស់ជាវត្ថុដែលកើតឡើងអំពីកម្មពីអតីតមកប៉ុណ្ណោះហើយដែលល្អអាក្រក់ទៅថ្ងៃមុខវាអាស្រ័យលើចិត្តយើងណាញោមបើយើងដឹងតែខ្លួនឯងជាតិមុនបានធ្វើបន់កើតមកក្រចិត្តនឹងធ្វើបន់ទៅប្រឹងប្រែងធ្វើល្អទៅដូចកូនមិញណាដែលបានចូលរួមជាមួយម៉ែធ្វើបន់នេះដល់ពេលម៉ែបានមាសហ្នឹងក៏ខ្លួនឯងបានដែរមែនទេញោមណាពីព្រោះខ្លួនឯងបានរួមចំណែកជាមួយម៉ែបានធ្វើបន់ជាមួយម៉ែបើមាសបានម៉ែកូនក៏បានដែរអញ្ចឹងញាតិញោមពុទ្ធបរិស័ទសាទរសពរស់យាយតាញាតិញោមក្រាន់តែបានពិចារណាប៉ុណ្ណឹងទៅញោមដឹងណាញោមដឹងដូចញោមអញ្ចឹងបាសិកាកេតយ៉ានមួយបងជាមួយកូនរួមគ្នាធ្វើបន់កុសលជាមួយគ្នាអញ្ចឹងទៅដល់ថ្ងៃក្រោយបន់ឲ្យផលមកក៏វាបានជាមួយគ្នាដែរមែនទេខ្ញុំណាបានជាមួយគ្នាដែរម៉ែបានប្រមាណក៏កូនបានប៉ុណ្ណឹងប្អូនក៏បានប៉ុណ្ណឹងពីព្រោះពេលដែលយើងធ្វើបន់គឺយើងបានរួមចំណែកទាំងអស់គ្នាដើម្បីធ្វើបន់អាហ្នឹងយោងសេចក្តីអំពីន័យថាដែលយើងអាចធ្វើបន់បានទី1ពីព្រោះយើងអ្នកកាន់ពុទ្ធសាសនាទី2ហេតុទី2ព្រះអង្គសម្ដែងអំពីសង្ខារណៈសរណៈហេតុហេតុអីបានញោមនាំគ្នាធ្វើបន់ហេតុអីបានញោមនាំគ្នាទៅរក្សាសិលធ្វើសេចក្តីល្អពីព្រោះញោមគិតឃើញថាសង្ខាររបស់យើងទាំងអស់គ្នាវាអត់ទៀងទេញោមយាយតាពុទ្ធបរិស័ទឮទេឮគេធ្វើមកក្រៀមម៉េះស្ដាប់ធម៌យូរទៅដូចមិនទេដូចចោជាតិគ្នាសោះគាត់ចុកជើងសម្រួលអាយ៉ាបត់ណាញោមណាចុកដៃសម្រួលធ្វើម៉េចឲ្យបានស្រួលហេតុទី2នេះគឺសំដៅតកតោកទៅនឹងសង្ខារណៈសរណៈហេតុមានន័យថាយើងពិចារណាឃើញអាយុសង្ខារវាអត់ទៀងទេញោមអើយអត់ទៀងទេមិនដឹងថាថ្ងៃណាស្លាប់មិនដឹងថាថ្ងៃណាឈឺមិនដឹងថាថ្ងៃណាមានគ្រោះថ្ងៃណាមានកម្មអត់ដឹងទេអញ្ចឹងដើម្បីការពារកុំឲ្យអាយុជីវិតយើងបាត់បង់ទៅទាំងដែលយើងគ្មានអីជាទីពឹងនាំគ្នាធ្វើបន់នាំគ្នាធ្វើសេចក្តីល្អនាំគ្នាបំពេញបុណ្យបំពេញកុសលឲ្យហើយពីជាតិនឹងទៅអាហ្នឹងហេតុទី2ហេតុទី3គុណូបការៈសរណៈហេតុញោមគឺមានន័យថាដែលញោមអាចធ្វើបុណ្យបានបុណ្យជាច្រើននៅក្នុងស្រុកខ្មែរយើងដែលយើងធ្វើហ្នឹងបុណ្យភាគច្រើនគឺអាស្រ័យមកពីយើងពិចារណាឃើញគុណគឺសេចក្តីល្អរបស់ពពកបរោះបបការីជនមេត្តាបៃតាឧទាហរណ៍ដូចបនញោមនៅក្នុងឱកាសវេលាគ្រាហ្នឹងមិនមែនត្រឹមតែបនបច្ច័យ4ធ្វើសម្រាប់ខ្លួនឯងទេបនហ្នឹងអតិជូនបបការីជនអតិបនកសលជូនមេត្តាបៃតាបងប្អូនញាតិកាដែលបាក់បែកចែកឋានទៅកាន់លោកកំមុកអាស្រ័យអីបានយកធ្វើបនទៅទៅអាស្រ័យមកពីនិកឃើញថាអ្នកទាំងអស់នោះសុទ្ធតែអ្នកមានគុណអ្នកធ្លាប់ធ្វើសេចក្តីល្អឧទាហរណ៍ដូចលោកកពុកឧទាហរណ៍ដូចអ្នកម្ដាយដូចយាយដូចតាបងប្អូនរបស់យើងនោះសុទ្ធតែអ្នកមានគុណជាពិសេសនោះទៀតនៅក្នុងឱកាសនេះប៉ុណ្ណាញោមបាសិកាកេតយ៉ានបងជាបឋមប្រធាននៃម្ចាស់ទានប្រធានបន់ដែលកូនចៅធ្វើបន់បច្ច័យ4ជូនគាត់ក៏ដើម្បីទី1ឲ្យម៉ែបានអាយុវែងទី1ដែលធ្វើបន់ឲ្យម៉ែហ្នឹង
ទី1ដើម្បីឲ្យម៉ែបានអាយុវែងទី2ដើម្បីឲ្យម៉ែបានសុខភាពល្អមែនទេញោមញោមយ៉ានចង់បានប៉ុន្មានអាយុប៉ាឥឡូវ68ឯងចង់បានប្រមាណធ្វើបន់ឲ្យចង់ថែមប្រមាណថែម32ទៀតឯងឲ្យបាន100ណាយកដែរ100អត់យកអត់យកតែមើលតើបាន99អត់យក100ញាតិញោមច្រើនឲ្យអាយុ100មិនយកទេមិនយកទេតែគុណអើយវែងពេកវែងពេកប៉ុន្តែឈឺក្បាលវល់មុខតិចតួចរត់ទៅប៉ែតបាត់ម៉មម៉មរកគ្រូមើលអីញោមមកយក100អត់យកទេវែងណាបើឈឺម៉មម៉មរត់ទៅប៉ែតហ្នឹងហើយឈឺម៉មម៉មរកគ្រូរកអីជួយជាបាឥឡូវអញ្ចឹងញោមញោមថាហេតែគុណអាយុវែងមានណាមចង់បានក៏ប៉ុនបើឲ្យកណាអាយុវែងឲ្យសុខភាពល្អផងអាហ្នឹងដែរយកឲ្យញោមសុំពីណាបានសុំទៅបើអាត្មាឈឺដែរទៅឲ្យញោមមិនខ្មិចមែនទេញោមណាអញ្ចឹងគឺដើម្បីឲ្យអាយុវែងដើម្បីឲ្យម៉ែបានអាយុវែងដើម្បីឲ្យម៉ែបានសេចក្តីសុខយើងធ្វើអ្វីគ្រប់យ៉ាងធ្វើអ្វីគ្រប់យ៉ាងដើម្បីទី1ពឹងផ្អែកទៅលើបុណ្យកុសលដែលយើងបានធ្វើហ្នឹងឲ្យបុណ្យកុសលនឹងជួយម៉ែទី2ពឹងផ្អែកអាស្រ័យលើកូនព្រោះកូនហ្នឹងត្រូវដើម្បីឲ្យម៉ែអាយុវែងដើម្បីឲ្យម៉ែបានសេចក្តីសុខលុះត្រាតែកូនហ្នឹងយកចិត្តទុកដាក់មើលការខុសត្រូវការងារទាំងឡាយណាដែលយើងអាចជួយម៉ែបានយើងជួយទៅកុំមើលតែនឹងភ្នែកកុំលឺតែត្រចៀកយើងត្រូវទុកពេលណាមួយឬក៏ថាមែនតែនបើសិនជាយើងនៅភូមិជាមួយគ្នាឧទាហរណ៍ថានៅកោះនរាជាមួយគ្នាម៉ែនៅឯណេះកូននៅស្រីស្រស់ឯណោះឧទាហរណ៍អញ្ចឹងណាញោមអាត្មាសំណូមពរថាមួយថ្ងៃមកលេងម៉ែម្ដងទៅណាល្ងាចនាំកូននាំចៅមកលេងម៉ែទៅវាគ្មានអស់ប្រមាណទេមែនទេញោមណាខ្លាំងណាស់ដើរមកក៏ទៅដល់ដែរតនឹងដូចញាតិញោមខ្លះដើរហាត់ប្រានតាញយហ្នឹងតាមផ្លូវហ្នឹងណាអញ្ចឹងល្ងាចឡើងយើងមកលេងម៉ែទៅសួរសុខទុក្ខម៉ែសុខសប្បាយអីយ៉ាងណាឬក៏ថានាំកូនកូនយើងនេះមកនេះនាំនេះច្បាច់ជើងឲ្យយាយនាំនេះច្បាច់ជើងឲ្យតាអញ្ចឹងទៅច្បាច់ជើងទៅភាសាគ្នាកុំមកដែររាប់ខែរាប់ឆ្នាំមិនដែរឃើញមកអើតម៉ែហើយសួរទៅកូនថៃមិនមកអូរវល់ការងាររវល់ប៉ុណ្ណាពេលយប់ហ្នឹងវាមានតែរវល់អីមែនទេញោមណាពេលម៉ោង5ចេញធ្វើការហ្នឹងហូបបាយហូបអីមួយទឹកមួយអីហើយទៅលេងផ្ទះម៉ែហ្នឹងហើយប៉ុណ្ណាហូបបាយហើយចាំមកណាទិញមិនទាន់បាយមកផ្ទះម៉ែវិវោមកអស់បាយម៉ែទេឡាឲ្យម៉ែធ្វើម្ហូបឲ្យទេឡាអញ្ចឹងហូបបាយហើយស្រួលបើយើងនាំកូននាំអីមកលេងម៉ែទៅរាល់ថ្ងៃទៅអើបើថាមិនបានរត់ថ្ងៃមួយអាទិត្យម្ដងក៏បានដែរពីព្រោះយើងចង់ឲ្យម៉ែបានអាយុវែងចង់ឲ្យម៉ែមានសេចក្តីសុខសម្រាប់កូនមានតែរឿងមួយទី1គឺចិញ្ចឹមរូបកាយរបស់គាត់មើលទៅម៉ែខ្វះអីម៉ែចង់ភាសាអីហូបអីយើងទិញឲ្យគាត់ភាសាឲ្យគាត់ហូបទៅសម្លៀកបំពាក់ណាម៉ែពាក់ទៅសមម៉ែពាក់ទៅស្អាតទិញឲ្យគាត់ទៅត្រូវកាត់ទៅត្រូវអីទៅសេនាសនៈនឹងកន្លែងសម្រាប់អីគាត់អឺបើមានទាំងហាលក៏ទាំងហាលទៅមានម៉ាស៊ីនត្រជាក់ក៏ម៉ាស៊ីនត្រជាក់ទៅស្បែកជើងអីមើលផងណាឲ្យគាត់ពាក់ទៅខ្សែកអីធ្វើឲ្យគាត់ផងព្រោះម៉ែស្រឡាញ់ណាស់ខ្សែកហ្នឹងធ្វើឲ្យម៉ែពាក់ទៅកុំខ្ជិលលក់មែនទេខ្ញុំយ៉ានឲ្យខ្សែកយកអត់ព្រោះមានខ្សែកអត់មើលអត់មានទេនោះអត់ពាក់ទេខ្សែកមិនដឹងយកទៅណាបាត់ទេហ្នឹងហើយពាក់ខ្សែកឲ្យម៉ែមានខ្សែកឲ្យម៉ែមានខ្សែដៃមានអីញោមពើមិនទាន់សំសិល8មានតោះអីពាក់ខ្សែកក៏បានពាក់ខ្សែដៃក៏បានចាំថ្ងៃណាសំសិល8ដោះទុកសិនទៅផត់សិល8ពាក់ទៀតទៅមានតែតោះអីញោមណាអាហ្នឹងអញ្ចឹងដល់ដើម្បីម៉េចដើម្បីឲ្យម៉ែគាត់សុខចិត្តម៉ែរីករាយអាហ្នឹងកតបកិច្ចកូនមានតែប៉ុណ្ណឹងអត់មានអីលើសហ្នឹងទេយើងមិនអាចឲ្យម៉ែអឺទៅរោស៊ីមិនអាចឲ្យម៉ែទៅធ្វើការអីណាទៀតទេគឺមានតែកូននឹងឯងយកចិត្តទុកដាក់ជាមួយម៉ែហ្នឹងផ្លូវកាយហើយផ្លូវចិត្តម៉ែសប្បាយចិត្តទៅដែលកូនដឹងទុកតរៈម៉ែកូន
យកចិត្តទុកដាក់ជាមួយម៉ែម៉ែសុបាយចិត្តហើយមិនចាំមានអីផ្សេងទៀតទេក៏បានដែរម្លឹងការងារសម្រាប់កូនការងារមួយទៀតសម្រាប់ម៉ែអាត្មាញាតិញោមពេលទេសនាដល់ពេលទេសរោរឿងតកូនពេកកូនគេថាអីគុណរោរឿងតខ្ញុំកណាខ្ញុំកណាមើលគាត់តាខ្ញុំកណាថែគាត់ថាប៉ុន្តែគុណអត់ដឹងទេម៉ែខ្ញុំកណាបាក់និយាយគ្នាណាស់គាត់ថាអញ្ចឹងឲ្យខ្ញុំកណាបាក់និយាយគ្នាណាស់អាត្មាថាអោយទោះលំបាកយ៉ាងណាក៏ត្រូវតែធ្វើដែរក៏ត្រូវតែមើលថែគាត់ដែរពីព្រោះកំបានគាត់ក៏យើងបានប៉ុណ្ណឹងដែរនិយាយខ្លីអញ្ចឹងណាខ្ញុំពីព្រោះកូនខ្លះគេល្អូគេល្អូថាអ្ហ្មិចបានល្អូថាខ្ញុំកណាល្អូប្រាប់តែដឹកគុណហ្នឹងហើយចាំមិចបានមកល្អូប្រាប់លោកបើម៉ែខ្ញុំកណាល្អូដាក់កណាដែរមួយថ្ងៃមួយថ្ងៃធ្វើការងារធ្វើនេះធ្វើនោះដែរតែមិនត្រូវចិត្តគាត់អញ្ចឹងសំណូមពរម៉ែវិញណាសំណូមពរថាកុំសូវទើសពេកណាខ្ញុំយ៉ាណោះលឺទេខ្ញុំណោះលឺទេញញុំមុខមុខទេមិនមែនតែខ្ញុំយ៉ាទេខ្ញុំមុខមុខទេកំសើមួម៉ៅនឹងកូនពេកកំសើខឹងកូនពេកព្រោះខ្ញុំខឹងកូនក៏អត់បានអីមកវិញដែរពេលខ្ញុំខឹងកូនកូនពិបាកឬខ្ញុំពិបាកខ្ញុំពេលខឹងកូនកូនពិបាកឬខ្ញុំពិបាកគ្មានកូនណាពិបាកទេតែម៉ែនឹងពិបាកតែខ្លួនឯងយប់ឡើងដេកលក់ឈឺក្បាលវិលមុខហើយដើរលូចុះអូឡើងងើចុះងើឡើងកូនខ្លះទៅបើកភ្នែកមិនទាន់ស្ដាប់ធម៌លោកទេហើយហើយបានតែមានបានលោកណាទេលោកម្ដាយលោកម្ដាយលោកកពុកមិនទាន់បានអីផងរះបាត់ទៅហើយទេសនាហេអាត្មាថាអីបើបានម៉ែទេសនាល្អហើយមានលុយប្រមាណបូជាធម៌ទៅម៉ែទេសចប់ម៉ែជូនមកឯង10000ហ่าទៅបើជូនអញអូម៉ែឯងទេសមកព្រឹកហើយបើមិនជូនមិនបានអាហ្នឹងត្រូវថែមកខ្ញុំណាអត់មានអីពិបាកទេខ្ញុំអញ្ចឹងដើម្បីសេចក្តីសុខមិនមែនអាស្រ័យតែកូនតែម្យ៉ាងទេអាស្រ័យម្ដាយដែរណាខ្ញុំណាអាស្រ័យម៉ែដែរបើម៉ែចេះតែខឹងម៉ែចេះតែមួម៉ៅពេកកូនក៏ពិបាកដែរកូនពិបាកណាពិសេសកូននៅជាមួយខ្ញុំពិសេសកូននៅជាមួយគឺពិបាកហ្មងហេតុអីបានថាពិបាកញ៉ៃហ្នឹងមិនមែនញ៉ៃខ្ញុំយ៉ានទេណាហេតុតិចមើលមើលដៀងដៀងមើលលោកមិនទេចង់សញ្ញោភ្នែកតែមិនញ៉ៃទូទៅញ៉ៃទូទៅធម្មតាកូនគេនៅឆ្ងាយឆ្ងាយអត់បាក់ទេខ្ញុំអម៉ែលោក៏លោអាកូននៅជាមួយហ្នឹងជួនកាលលោអាកូនអ្នកឆ្ងាយសោះប៉ុនអ្នកណានអ្នកលឺកូននៅជាមួយអ្នកលឺហ្នឹងມັນអញ្ចឹងខ្ញុំមែនទេណែជួនកាលបងបងដែលគេទៅរោស៊ីសុកឆ្ងាយឆ្ងាយគេទៅធ្វើការឆ្ងាយឆ្ងាយគេអត់ពិបាកទេយូរយូរមកលេងម៉ែម្ដងជូនតែ200000ទឹកក្រូចមួយកែទឹកសុតមួយកែម៉ែអង្គុយសរសើរអាឯងនៅមួយម៉ែមកជូក៏ជូនម៉ែផលិតក៏ជូនម៉ែអាសឡោប្រៃសឡោសាបអីក៏ជូនម៉ែដែរនៅតាមត្រូវចិត្តម៉ែទៀតញោមឯគេណាអញ្ចឹងឲ្យម៉ែអនុគ្រោះឲ្យម៉ែសន្តោសមិនមែនថាម៉ែស្អប់កូននៅជាមួយទេក៏ប៉ុន្តែនៅជាមួយវាតែងតើទៅអញ្ចឹងឯងដោយប្តីប្រពន្ធអញ្ចឹងនៅជាមួយតែទៅណាញោមណាអនុមោទនាមេឃភ្លៀងហើយមើលទៅតាបាត់ភ្ញៀវហ្នឹងខុសលោកទៀតអញ្ចឹងប៉ុណ្ណឹងចោះកុំឲ្យភ្លៀងតន់ណាខ្ញុំណាអញ្ចឹងគឺថាមុនបញ្ចប់ពធទេសនាក៏សំទឹះបន់កុសលខ្ញុំណាជូនចំពោះញាតិបពកាយរាជជនរបស់ញាតិញោមដោយសារក្នុងនេះអត់មានទសេឈ្មោះប៉ុន្តែអាត្មាដឹងដូចជាបងដាណាបងដាកូនញោមយ៉ាងដែរហើយនឹងញោមផ្សេងផ្សេងទៀតបពកាយរាជជនសូមអនុមោទនាទទួលយកបន់កុសលពីញោមអតាំងញោមពុទ្ធបរិស័ទក៏ដូចគ្នាដែរប៉ុណ្ណោះទើបបន់ជូនញាតិរបស់ញាតិញោមទាំងអស់គ្នាសូមបានបន់កុសលជួយទ្រទ្រង់បានសុខបានចម្រើនបានសុខតិភពជាប្រយោជន៍ភាពតទៅបន់កុសលទាំងអស់នេះជូនចំពោះញោមឧបាសិកាកេតយ៉ានប៉ុណ្ណោះដែលមានសទ្ធាជ្រះថ្លាធ្វើបន់ជាមួយកូនប៉ុណ្ណោះបងដែលព្រមទាំងប្អូនប្អូនកូនចៅទាំងអស់ប៉ុណ្ណារួមចំណែកធ្វើបុណ្យកុសលនេះសូមបុណ្យកុសលជួយត្រូវត្រង់បានសុខបានចម្រើនលោកយាយលោកតាពុទ្ធបរិស័ទសាធុសប្បុរសដែលបានអញ្ជើញពីទីចិត្តទីឆ្ងាយចូលរួមប៉ុណ្ណាសូមបានពុទ្ធមង្គលពរ4អាយុវណ្ណៈសុខៈពលៈញោមប្រាថ្នាពរណាសម្បត្តិណាសូមបានសម្រេចតាមសេចក្តីប្រាថ្នារបស់ញាតិញោមទាំងអស់គ្នាប៉ុណ្ណាសូមអនុមោទនា
ปทอเตสนาได้เข้มกนัดมาเพียบันอรัตนีมสมได้สำลมอมตรำตะปัญหาเอวังทุกข์ตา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 ทุ